បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកបង្ហាញពីចង្ក្រានប្រេងបាទក្រានប្រេងប្រើចំណេញបាទយើងប្រើជាមួយប្រេងបាត់ម៉ូតូចាស់ចាស់ដែលយើងប្រើហើយដូរប្រេងថ្មីយើងយកប្រេងចាស់យកមកដាក់ជាមួយចង្ក្រានប្រេងបានបាទប្រើចំណេញចំណាយលុយតិចបាទនេះខ្នាតក្រានខ្នាតទូចបាទបន្តិចទៀតយកទៅស្លសាកស្លឬឈីស្អាតម៉ែបងប្អូនមានតម្រូវការចង់បានចក្រានពេកអាចតាក់ទងមកខាងយើងបានមកទៅទូរស័ព្ទនៅក្រោមទូរស័ព្ទបាទនៅលើកញ្ចក់ក្រោមទូរស័ព្ទក្រាននេះដែរគឺខ្នាតលក្ខណៈគ្រួសារប្រើចំណេញហើយតម្លៃសមរម្យបាទក៏មានបំណងចង់បានក្រានផ្សេងយកទៅប្រើប្រាស់ចំណេញថវិកាអាចតាក់ទងមកខាងយើងបានបាទភ្លើងខៀវស្អាតបាទ សុំតាចាំហ្នឹង បើពុកម៉ែបងប្អូនចង់បានចក្រានប្រេងអាចតាក់ទងមកលេខទូរស័ព្ទនៅលើអេក្រង់បានយើងផ្ញើទៅ25ខេត្តក្រុងបាទ free សេវាដឹកបាទតម្លៃសមរម្យហើយទៅបន្តិចទៀតយើងនឹងសាកអឺស្លបាទគឺដាក់ឆ្នាំងស្លឲ្យពុកម៉ែបងប្អូនមើលបាទគឺបាទភ្លើងខ្លាំងល្អបាទជំនាភ្លើងខ្លាំងហើយអឺ ប្រើខ្នាតបានដល់មុខកាត់40បាទស្លយើងស្លឆ្នាំងនេះបាទគឺយើងស្លម្រះបាទស្ងោរម្រះដាក់ស្ងោរម្រះបាទវាឆ្នាំងធំបាទពុះបាទពុះល្អនេះបាទទឹកតែមួយផ្លែទេបាទភ្លើងខ្លាំងបាទភ្លើងដល់ហើយបងប្អូនភ្លើងខ្លាំងល្អណាស់អរគុណច្រើនលោកពុកម៉ែបងប្អូនមានតម្រូវការអាចតាក់ទងមកបានបាទ។